យើងម្នាក់ម្នាក់កើតមកនោះវាមានស្ពាយសេចក្តីទុក្ខមកជាមួយសេចក្តីទុក្ខផ្លូវកាយផងសេចក្តីទុក្ខផ្លូវចិត្តផងសេចក្តីទុក្ខផ្លូវកាយឈឺចុកចាប់បញ្ហានេះសុខភាពនេះនោះអីចឹងទៅខាត់មិនបានរៀងរៀងខ្លួនប៉ុន្តែសេចក្តីទុក្ខផ្លូវចិត្តដែលថាធ្វើឲ្យយើងហត់នឿយជាងផ្លូវកាយហ្នឹងគឺនៅពេលដែលយើងអោបកសោបរឿងរ៉ាវច្រើនពេកមិនចេះទម្លាក់រឿងពីអតីតដែលកើតរួចមកហើយក៏នៅសោកសៅនៅស្ដាយសំណោះអាឡោះអាល័យឬក៏វបដិសារីស្ដីបន្ទោសអាហ្នឹងក៏នាំឲ្យចិត្តហ្នឹងវាហត់ដែរយើងអត់អនុញ្ញាតឲ្យរឿងនឹងរលត់ទៅយើងនៅតែស្ពាយសេចក្តីទុក្ខនឹងតាមខ្លួនអត់កំណត់ដឹងថាវាបានកើតរួចទៅហើយទោះជាយើងយំសោកក៏វាអត់បានរឿងនឹងត្រឡប់មកវិញដែររៀនកំណត់ដឹងថាវាជាការពិតអញ្ចឹងហើយត្រូវទទួលស្គាល់ហើយត្រូវដោះស្រាយហើយរៀនបើកទំព័រថ្មីរៀនធ្វើដំណើរទៅមុខកុំឲ្យវាជាប់នៅក្នុងគុកអតីតកាលឬក៏អ្នកខ្លះហត់នឿយដោយសារការភ័យព្រួយទៅក្នុងរឿងអនាគតបារម្ភខ្លាចចេះខ្លាចចុះគិតបង្កើតរឿងនាំឲ្យសោកសៅតាមផ្លូវចិត្តពិបាកចិត្តពេកដេកមិនលក់បក់មិនលហើយញ៉ាំបាយមិនឆ្ងាញ់អ្នកនេះនិយាយថាអញ្ចេះស្ដីបន្ទោសប៉ុណ្ណឹងប្រជែងដល់ចឹងវាធ្ងន់អត់ព្រមទម្លាក់ខ្លះចឹងដើម្បីកុំឲ្យវាហត់នឿយខ្លាំងយើងរៀនឈរនៅក្នុងអំពើល្អរៀនទទួលខុសត្រូវក្នុងជីវិតថាអ្វីដែលកើតឡើងដំណើរជីវិតរបស់ខ្ញុំគឺវាអញ្ចឹងវាខុសគេខុសគេអញ្ចឹងគេក៏ជួបរឿងរបស់គេខ្ញុំជួបរឿងរបស់ខ្ញុំមនុស្សលើផែនដីនេះជួបរឿងខុសគ្នាទាំងអស់អត់មានអ្នកណាដូចអ្នកណាទេហើយត្រូវតាំងខ្លួននៅក្នុងអំពើល្អគុណធម៌សីលធម៌អានឹងជាផ្លូវត្រូវហើយហើយអ្នកណាថាអញ្ចេះស្ដីអញ្ចោះអានឹងយើងមិនអាចផ្គាប់ចិត្តគេបានទេបើយើងដើរផ្គាប់ចិត្តគេគ្រប់គ្នាក៏យើងហត់ដែរពីព្រោះគេមិនអាចត្រូវចិត្តយើងគ្រប់ពេលទេអញ្ចឹងយើងបំពេញតួនាទីបំពេញអំពើល្អតាំងខ្លួននៅក្នុងសេចក្តីព្យាយាមក្នុងកុសលធម៌ឲ្យល្អអាហ្នឹងយើងអត់សូវហត់មកនេះអ្នកណាគិតយ៉ាងណាថាយ៉ាងណានឹងជារឿងរបស់គេទៅចាស់បើថាគេជួយណែនាំយើងខ្វះខាតយើងអរគុណគេហើយបើថាជាពាក្យបើឈឺឌឺដងហ្នឹងតាមគេចាស់គេសំបាបខ្លួនគេយើងមិនមែនរស់នៅនេះដើម្បីទៅផ្គាប់ចិត្តគេហ្នឹងអានឹងយើងប្រកាសជាហត់ដែរនិយាយនេះមិនបានន័យថាឲ្យយើងផ្ដាច់ទំនាក់ទំនងមិនខ្វល់ទេប៉ុន្តែត្រូវមានជំហរនៅក្នុងអំពើល្អនៅក្នុងគុណធម៌រៀនរស់នៅក្នុងកុសលធម៌វាស្រស់វាស្រាយវារីកវារាយយើងធ្វើប្រយោជន៍សម្រាប់ខ្លួនឯងផងធ្វើប្រយោជន៍សម្រាប់អ្នកដទៃផងអានឹងយើងបានបុណ្យកុសលទាំងបច្ចុប្បន្នទាំងបរលោកហើយយើងអត់សូវហត់ទេអត់សូវហត់ទៅខ្វល់នឹងពាក្យសម្ដីគេនេះគិតពីខ្ញុំចេះគិតពីខ្ញុំចុះយើងខាត់គេបានហ្នឹងយើងរៀនទម្លាក់សេចក្តីទុក្ខនឹងរៀនទម្លាក់អកុសលហ្នឹងទើបយើងមិនសូវធ្ងន់ខ្លាំងមិនសូវហត់ខ្លាំងរឿងល្អរឿងអាក្រក់ ម្នាក់ម្នាក់ត្រូវជួបរឿងរ៉ាវជាប្រចាំថ្ងៃរឿងខ្លះល្អរឿងខ្លះមិនល្អតាមផលកម្មរៀងរៀងខ្លួនរឿងល្អជាផលនៃកម្មល្អដែលអ្នកបានសាងមកចំណែករឿងអាក្រក់ជាផលនៃបាបកម្មដែលអ្នកបានធ្វើពីមុនមកដែរគ្មានអ្នកណាម្នាក់ជួបតែរឿងល្អរហូតមួយជីវិតនោះទេតែបើអ្នកខ្វះបញ្ញាអ្នកនឹងសោកសង្រេងខ្សឹកខ្សួលពេលជួបវិបត្តិបញ្ហាអ្វីមួយអ្នកគ្មានបញ្ញាកំណត់ដឹងថាអ្វីគ្រប់យ៉ាងកើតឡើងព្រោះហេតុគ្មានរឿងណាកើតឡើងដោយចៃដន្យនោះទេអ្នកមិនអាចបង្ខំឲ្យរឿងកើតតាមចិត្តអ្នកចង់នោះឡើយរឿងមិនល្អវាបានកើតរួចទៅហើយបើទោះបីអ្នកយំសោកបោកខ្លួនយ៉ាងណាក៏មិនអាចកែប្រែបានឡើយវាបានកន្លងហួសទៅហើយវាជាអតីតកាលទៅហើយបើអ្នកនៅតែរំលឹករំលើករឿងនោះដដែលដដែលចិត្តអ្នកនឹងសោកសៅសេចក្តីទុក្ខនឹងតាមលងបន្លាចអ្នកទៅមុខទៀតមិនខានអ្នកអាចយកវាជាមេរៀនចាត់ទុកថាវាជាផលនៃបាបចាស់ហើយពង្រឹងសមត្ថភាពផ្លូវចិត្តប្រឈមមុខដោះស្រាយដោយការទទួលខុសត្រូវខ្ពស់ការលះបង់ការហ៊ានប្រឈមមុខជាសិលធម៌ខ្ពស់ក្នុងជីវិតពេលខ្លះអំពើល្អដែលអ្នកធ្វើពេលបច្ចុប្បន្នក៏អាចជួយជ្រោមជ្រែងអ្នកឲ្យបានប្រសើរឡើងវិញបើអ្នកខិតខំមិនគេចវេះមានសេចក្តីអត់ធ្មត់រៀនកំណត់ដឹងថារឿងល្អរឿងអាក្រក់សរសើរនឹងទាចំណេញខាតសុខទុក្ខជារឿងធម្មតាក្នុងលោកតែងកើតឡើងចំពោះមនុស្សគ្រប់គ្រប់គ្នាសូមកុំផ្ញើសេចក្តីសុខទុក្ខនៅលើរឿងរ៉ាវខាងក្រៅទាំងអស់នោះពេកអីបើវាបានល្អចាត់ទុកថាវាជាផលបុណ្យបើវាមិនបានល្អទេក៏ត្រូវតែហ៊ានប្រឈមហើយដោះស្រាយទៅគ្រប់យ៉ាងជាអនត្តាមិនអាចបង្គាប់បញ្ជាបានឡើយបើនិយាយពីមនុស្សយើងម្នាក់ម្នាក់នឹងមានទុក្ខច្រើនណាស់រៀងរៀងខ្លួនទុក្ខផ្លូវកាយទុក្ខផ្លូវចិត្តទុក្ខរឿងជីវភាពទុក្ខគ្រួសារបញ្ហាគ្រប់សពហើយបើគិតឲ្យវែងឆ្ងាយទៅថាយើងទាំងអស់គ្នាហែលនៅក្នុងសមុទ្រទុក្ខក្នុងសង្សារវដ្តគ្រប់គ្រប់គ្នានឹងកើតចាស់ឈឺស្លាប់យំយែករត់ប្រាស់សេចក្តីទុក្ខនឹងច្រើនឥតគណនាហើយម្នាក់ម្នាក់ប្រាថ្នារួចផុតពីទុក្ខចង់បានសេចក្តីសុខជាងយើងគួរមានចិត្តមេត្តាផ្ដល់សេចក្តីស្រឡាញ់ការរាប់អានទឹកចិត្តអាណិតដល់សព្វសត្វទាំងអស់យើងមានពេលមករយៈពេលខ្លីទេមករស់នៅលើពិភពលោកតិចទៅយើងត្រឡប់ទៅវិញហើយយើងមិនគួរនឹងចងគំនុំបង្កើតកម្មពៀវរាស្អប់គ្នានៅក្នុងពេលបច្ចុប្បន្ននេះទេពីព្រោះចុងក្រោយទៅយើងអត់មានស្ពាយរបស់អីទៅបានទេ ទោះជាមានទ្រព្យមានសម្បត្តិមានយសមានស័ក្តិប៉ុណ្ណាក៏អត់អាចយកទៅបានទេមានតែបុណ្យបាបដែលយើងខំសំបាបដែលយើងធ្វើនោះវាទៅជាមួយយើងហើយទៅឯកោមិនមានអ្នកណាជូនដំណើរអីទេយ៉ាងច្រើនគេជូនត្រឹមមានបូជាសពប៉ុណ្ណឹងហើយយើងទៅតែឯងស្ពាយបុណ្យស្ពាយបាបទៅជាមួយអញ្ចឹងយើងលើកចិត្តលើកខ្លួននឹងឲ្យខ្ពស់កុំឲ្យមានចិត្តនឹងកំហឹងគុំគួនស្អប់ដែលជានិវរណធម៌ជាធម៌រារាំងយើងមិនឲ្យអភិវឌ្ឍបញ្ញាឲ្យបានខ្ពស់និងចម្រើនបុណ្យចម្រើនកុសលហើយរៀបចំចិត្តគំនិតឲ្យស្រស់ថ្លានឹងបានធ្វើដំណើរទៅព្រះនិព្វានអីទៅវានៅថាចងកម្មចងពៀគ្នាវិលវល់ចង់ឈ្នះចង់ចាញ់គ្នាចឹងទៅយើងរៀនសម្លឹងមើលថាគ្រប់គ្នារួមទាំងយើងផងសិតតែចង់បានសុខអត់ចង់បានទុក្ខទេចឹងយើងជួយតាមលទ្ធភាពដែលយើងជួយបានប៉ុន្តែអ្នកខ្លះយើងជួយហើយក៏សប្បាយចិត្តអ្នកខ្លះយើងជួយហើយគេមិនដឹងថាយើងជួយគេគិតថាយើងខុសយើងអាក្រក់ទៀតក៏មានអញ្ចឹងយើងលើកចិត្តឲ្យខ្ពស់ទៀតថងហ្នឹងថាសត្វលោកហ្នឹងវាអញ្ចឹងមានជនជាកតញ្ញូដឹងនៅឧបការៈគុណដែលគេធ្វើនិងបុគ្គលដែលជាអកតញ្ញូអត់ចេះដឹងគុណដឹងស្រ័យអីទេជាអន្តវត្ថុជនមុខពីលតែហើយយើងប្រកាន់អត់កើតទៀតដោយសារសត្វលោកនឹងវាអញ្ចឹងយើងវាមានតែអាណិតថាពេលមានភាពអកតញ្ញូនៅក្នុងខ្លួនច្រើននៅវាកើតទុក្ខទោមនស្សកម្មពៀកើតជាតិមុខជាតិក្រោយគាត់ទៅជួបប្រសពធ្វើល្អដាក់គេគេធ្វើអាក្រក់ដាក់គាត់វិញអីអញ្ចឹងវិលវល់អញ្ចឹងយើងមើលសត្វលោកនឹងដោយបយចក្ខុនៅក្នុងភាសាធម៌លោកហៅថាភ្នែកគឺសេចក្តីស្រឡាញ់កុំឲ្យដោយទោសចក្ខុភ្នែកគឺកំហឹងយើងសម្លឹងឃើញថាសត្វលោកមានទុក្ខច្រើនហើយអ្វីដែលយើងជួយបានយើងជួយហើយបើគេដឹងក៏ដឹងតែជាបុណ្យរបស់គេបើគេមិនដឹងទេអាហ្នឹងយើងធ្វើបុណ្យក្នុងใจយើងអត់មានចិត្តប្រកាន់ទូមនាស់ជាមួយអាហ្នឹងយើងមិនសូវកើតទុក្ខជាជាសរុបមកថាយើងរស់នៅជាមួយប្តីប្រពន្ធកូនធ្វើការមួយមិត្តភ័ក្តិរស់នៅជាមួយនឹងសង្គមហ្នឹងយើងសម្លឹងយើងសម្លឹងមើលទៅឃើញថាសពសត្វទាំងអស់សតតែមានសេចក្តីទុក្ខរួមទាំងយើងផងអញ្ចឹងយើងរៀនចម្រើនមេត្តាចម្រើនករុណាចម្រើនការរាប់អានសេចក្តីស្រឡាញ់បំណងចង់ឲ្យសពសត្វទាំងអស់បានសេចក្តីសុខរួចផុតពីទុក្ខមិនមានគំនុំគុំគួនស្អប់អីចងពៀទេពីព្រោះយើងមើលឃើញថាពៀវេរានឹងវានាំឲ្យកើតទុក្ខវិលវល់ក្នុងសង្សារវដ្តនឹងវែងឆ្ងាយអញ្ចឹងយើងរៀនចម្រើនមេត្តាយើងអត់សូវមានសត្រូវចិត្តរបស់យើងនឹងវាស្ងប់ល្អយើងអត់មានសូវអត់សូវមានទុក្ខក្នុងចិត្តហើយយើងអត់មានកម្មពៀវេរាទៅពេលខាងមុខទៀតយើងម្នាក់ម្នាក់កើតមកនោះវាមានស្ពាយសេចក្តីទុក្ខមកជាមួយសេចក្តីទុក្ខផ្លូវកាយផងសេចក្តីទុក្ខផ្លូវចិត្តផងសេចក្តីទុក្ខផ្លូវកាយឈឺចុកចាប់បញ្ហានេះសុខភាពនេះនោះអីចឹងទៅគាត់មិនបានតែរៀងៗខ្លួនប៉ុន្តែសេចក្តីទុក្ខផ្លូវចិត្តដែលថាធ្វើឲ្យយើងហត់នឿយជាងផ្លូវកាយហ្នឹងគឺនៅពេលដែលយើងអោប កសោបរឿងរ៉ាវច្រើនពេកមិនចេះទម្លាក់រឿងពីអតីតដែលកើតរួចមកហើយក៏នៅសោកសៅនៅស្ដាយសំណោះអាឡោះអាល័យឬក៏វបដិសារីស្ដីបន្ទោសអាហ្នឹងក៏នាំឲ្យចិត្តហ្នឹងវាហត់ដែរយើងអត់អនុញ្ញាតឲ្យរឿងនឹងរលត់ទៅយើងនៅតែស្ពាយសេចក្តីទុក្ខនឹងតាមខ្លួនអត់កំណត់ដឹងថាវាបានកើតរួចទៅហើយទោះជាយើងយំសោកក៏វាអត់បានរឿងនឹងត្រឡប់មកវិញដែររៀនកំណត់ដឹងថាវាជាការពិតអញ្ចឹងហើយយើងត្រូវទទួលស្គាល់ហើយត្រូវដោះស្រាយហើយរៀនបើកទំព័រថ្មីរៀនធ្វើដំណើរទៅមុខកុំឲ្យវាជាប់នៅក្នុងគុកអតីតកាលឬក៏អ្នកខ្លះហត់នឿយដោយសារការភ័យព្រួយទៅក្នុងរឿងអនាគតបារម្ភខ្លាចចេះខ្លាចចុះគិតបង្កើតរឿងនាំឲ្យសោកសៅតាមផ្លូវចិត្តពិបាកចិត្តពេកដេកមិនលក់បក់មិនលហើយញ៉ាំបាយមិនឆ្ងាញ់កើតជាវិបត្តិក្នុងផ្លូវចិត្តហើយអញ្ចឹងវាហត់ទាំងសងខាងហត់ក្នុងរឿងអតីតផងហត់ក្នុងរឿងអនាគតផងហើយត្រូវប្រឈមមុខនឹងបញ្ហាបច្ចុប្បន្នរកស៊ីទទួលទានចំណេញខាតអ្នកនេះនិយាយថាអញ្ចេះស្ដីបន្ទោសបណ្ណាំងប្រជែងដល់អញ្ចឹងវាធ្ងន់អត់ព្រមទម្លាក់ខ្លះអញ្ចឹងដើម្បីកុំឲ្យវាហត់នឿយខ្លាំងយើងរៀនឈរនៅក្នុងអំពើល្អរៀនទទួលខុសត្រូវក្នុងជីវិតថាអ្វីដែលកើតឡើងដំណើរជីវិតរបស់ខ្ញុំគឺវាអញ្ចឹងវាខុសគេអញ្ចឹងគេក៏ជួបរឿងរបស់គេខ្ញុំជួបរឿងរបស់ខ្ញុំមនុស្សលើផែនដីនេះជួបរឿងខុសគ្នាទាំងអស់អត់មានអ្នកណាដូចអ្នកណាទេហើយត្រូវតាំងខ្លួននៅក្នុងអំពើល្អគុណធម៌សីលធម៌អានឹងជាផ្លូវត្រូវដែរហើយអ្នកណាថាអញ្ចេះស្ដីអញ្ចោះអានឹងយើងមិនអាចផ្គាប់ចិត្តគេបានទេបើយើងដើរផ្គាប់ចិត្តគេគ្រប់គ្នាក៏យើងហត់ដែរពីព្រោះគេមិនអាចត្រូវចិត្តយើងគ្រប់ពេលទេអញ្ចឹងយើងបំពេញតួនាទីបំពេញអំពើល្អតាំងខ្លួននៅក្នុងសេចក្តីព្យាយាមក្នុងកុសលធម៌ឲ្យល្អអាហ្នឹងយើងអត់សូវហត់មកនេះអ្នកណាគិតយ៉ាងណាថាយ៉ាងណាហ្នឹងជារឿងរបស់គេទៅចាស់បើថាគេជួយណែនាំយើងខ្វះខាតយើងអរគុណគេហើយបើថាជាពាក្យបើឈឺឌឺដងហ្នឹងតាមគេចាស់គេមិនសមបាបខ្លួនគេយើងមិនមែនរស់នៅនេះដើម្បីទៅផ្គាប់ចិត្តគេហ្នឹងអានឹងយើងប្រកាសជាហត់ដែរនិយាយនេះមិនបានន័យថាឲ្យយើងផ្ដាច់ទំនាក់ទំនងមិនខ្វល់ទេប៉ុន្តែត្រូវមានជំហរនៅក្នុងអំពើល្អនៅក្នុងគុណធម៌រៀនរស់នៅក្នុងកុសលធម៌វាស្រស់វាស្រាយវារីកវារាយយើងធ្វើប្រយោជន៍សម្រាប់ខ្លួនឯងផងធ្វើប្រយោជន៍សម្រាប់អ្នកដទៃផងអានឹងយើងបានបុណ្យកុសលទាំងបច្ចុប្បន្នទាំងបរលោកហើយយើងអត់សូវហត់ទេអត់សូវហត់ទៅខ្វល់នឹងពាក្យសម្ដីគេនេះគិតពីខ្ញុំចេះគិតពីខ្ញុំចុះយើងខាត់គេមិនបានទេហ្នឹងរៀនទម្លាក់សេចក្តីទុក្ខហ្នឹងរៀនទម្លាក់អកុសលហ្នឹងទើបយើងមិនសូវធ្ងន់ខ្លាំងមិនសូវហត់ខ្លាំង Thank you. អ្នកខ្លះដែលមិនសប្បាយចិត្តនឹងយើងបើទោះជាយើងធ្វើល្អធ្វើត្រូវប៉ុណ្ណាក៏មើលមិនឃើញដែរគេចាត់ទុកថាវាអត់មានជារឿងសំខាន់អីចឹងទៅអាហ្នឹងវាអាចថាដោយសារយើងមានកម្មពៀវរាជាមួយយើងមានបាបធ្លាប់មើលងាយមើលថោកគេពីអតីតជាតិមកឬក៏យើងប៉ះពាល់ផលប្រយោជន៍គេឬក៏គេមានចិត្តចំណែននិន្ទាខឹងស្អប់ទៅក៏គេមើលមិនឃើញដែរអំពើល្អរបស់យើងហ្នឹងហើយនឹងយើងទៅខាត់គេមិនបានទេហើយបើយើងទៅអង្គុយផ្គាប់ចិត្តគេឲ្យសួរថាហេតុអីហេតុអីអាហ្នឹងយើងបានពិបាកចិត្តថែមតួនាទីរបស់យើងយើងបំពេញឲ្យអស់ពីសមត្ថភាពភារកិច្ចការទូខុសត្រូវហើយរក្សាកាយវាចារបស់យើងសមរម្យទន់ភ្លន់មានសីលធម៌ល្អហើយមានចិត្តនឹងថឹងមិនមានគំនុំគុំគួនស្អប់និយាយអាក្រក់ខឹងឬក៏បន្ទុះសារាយធ្វើឲ្យចិត្តនឹងវាខ្ពស់កុំឲ្យធ្លាក់ដោយសារពាក្យសម្ដីឬក៏កាយវិការទង្វើរបស់អ្នកដទៃធ្វើឲ្យយើងលែងចង់ធ្វើល្អទៀតដោយសារគេថាឬក៏ដោយសារគេគិតអញ្ចឹងយើងខាតអញ្ចឹងយើងគិតថាមនុស្សក្នុងលោកនោះវាមានអញ្ចឹងវាមានអ្នកដែលសប្បាយចិត្តនឹងអ្នកដែលមិនសប្បាយចិត្តនឹងអ្នកដែលធ្វើជាសប្បាយចិត្តនឹងអ្នកតាមពិតគេមិនសប្បាយចិត្តហើយវាជារឿងធម្មតាអញ្ចឹងនៅជាតិណាក៏អញ្ចឹងនៅប្រទេសណាក៏អញ្ចឹងកន្លែងធ្វើការណាក៏អញ្ចឹងយើងត្រឡប់មកវិញគឺវានៅទៅលើយើងដដែលទេថាយើងផ្គាប់ចិត្តមនុស្សមិនត្រូវទេខ្ញុំមានជំហរមួយខ្ញុំធ្វើការងារខ្ញុំបំពេញភារកិច្ចខ្ញុំរក្សាខ្លួនខ្ញុំឲ្យល្អហ្នឹងឯងជាបុណ្យកុសលដែលអាចជួយការពារយើងនឹងឲ្យបានខ្ពង់ខ្ពស់កុំឲ្យយើងទន់ជ្រាយដែរយើងគ្រាន់តែគេមើលរំលងបន្តិចគ្រាន់តែគេមិនឲ្យតម្លៃបន្តិចទៅខូចទឹកចិត្តបាក់ទឹកចិត្តតុកសិចលែងចង់ធ្វើអីឈប់ធ្វើល្អអាហ្នឹងយើងចាញ់គេគេកំពុងតែចង់ឲ្យយើងអន់ផងហើយដល់ពេលយើងឈប់ធ្វើល្អយើងអន់តាមគេចង់មែនអញ្ចឹងយើងកំណត់ដឹងថាយើងគ្រប់គ្នានេះវាមានកម្មពៀវរាខ្លះគេមិនសូវចូលចិត្តយើងដោយសារយើងមានបាបកម្មពីអតីតណាមួយសូម្បីថាព្រះសម្មាសម្ពុទ្ធល្អប៉ុណ្ណឹងហើយมันមានទាស់ដោយកាយដោយវាចាដោយចិត្តនេះមិនមែននៅមានគេស្អប់ហើយព្រះណាទៅខាត់គេបានហើយព្រះល្អអត់មានកន្លែងទាស់ទិសនៅតែមានគេមិនពេញចិត្តអញ្ចឹងយើងអត់ជាតូចចិត្តទូមនោះអីខ្លាំងពេកនឹងរឿងថាគេមិនមើលមិនឃើញគេមិនឲ្យតម្លៃទេប្រឹងធ្វើល្អពេចនៅក្នុងដុំថ្មបាតដាក៏គេកាប់កោះកាយយកមកដែរឲ្យតែវាមានតម្លៃមែនឲ្យតែយើងជាមនុស្សល្អពិតប្រាកដមែនអត់ខ្វះអ្នកត្រូវការទេយើងកុំចាញ់ពាក្យគេថាហើយយើងឈប់ធ្វើជាមនុស្សល្អយើងឈប់ធ្វើជាមនុស្សក្របពេជ្រអានឹងទៅជាមនុស្សដុំដីដុំថ្មដុំអាចគោដែលវាលែងមានន័យយើងឈប់ធ្វើល្អហើយយើងខ្លាចជាមនុស្សលែងមានតម្លៃយើងរក្សាតម្លៃខ្លួនកុំទម្លាក់តម្លៃខ្លួនដោយសារពាក្យសម្ដីរបស់អ្នកដទៃដំណើរជីវិតយើងដូច ជិះឡានហ្នឹងយើងជិះយូរយូរទៅវាអស់សាំងយ៉ាងណាជីវិតយើងនឹងយូរយូរទៅវាខ្សោយបុណ្យយើងតើតែយើងត្រូវធ្វើបុណ្យថែមបើមិនចឹងទេដូចដើមឈើដែលវាអស់ជាតិអស់ជើវាផ្លែផ្កាវាទូចទូចវាក្តឹបវាក្តៀបបានផលតិចចឹងវាយើងឆ្លៀតពេលធ្វើអំពើល្អគោរពប្រណិប័តឪពុកម្ដាយធ្វើទានថ្វាយផ្កាសមាធិស្ដាប់ធម៌ធ្វើចិត្តឲ្យជ្រះថ្លាមានមេត្តាកុំមួម៉ៅក្តៅក្រហាយខឹងស្អប់ចំណែនបណ្ណាំងប្រជែងឆ្លោះប្រកែកជេរបតិចផ្ដាសានឹករឿងដែលវានាំឲ្យមួម៉ៅសៅមងចិត្តអស់អាហ្នឹងដូចវាហួតហែងប៉ុនណាវាប៉ុនហ្នឹងវាមានហើយនឹងក៏ពេលខ្លះប្រើមិនបានដោយសារចិត្តយើងវាមួម៉ៅសៅមងទៅប៉ុនវាមិនងាយឲ្យផលអានោះឧបមាដូចថាដើមឈើនឹងវាខ្សត់ទឹកឲ្យភ្លើងឆេះទៀតចឹងដែលដូចថាប៉ុនយើងតិចយើងមួម៉ៅក្តៅក្រហាយហ្នឹងអញ្ចឹងវាមានផលផ្លែផ្កាយល្អជីវិតហ្នឹងទល់រៀនដូរចិត្តដូរអារម្មណ៍ដូរការគិតរៀនមកធ្វើអំពើល្អបុណ្យកុសលបោះជ្រះវត្តវាសម្អាតពុទ្ធរូបថ្វាយផ្កាដាក់បាតចែកទានព្រលឹមឡើងធ្វើបុណ្យរឿយរឿយបន្តិចបន្តិចប្រចាំថ្ងៃកុំឲ្យយើងចាំ4 10 20ឆ្នាំជួនកាលមួយជីវិតធ្វើបុណ្យចែក4បានម្ដងខាតតែយូរពេកបុណ្យត្រូវធ្វើប្រចាំថ្ងៃដូចយើងព្រោះព្រំស្រោចតំណាំតំណោចយើងអញ្ចឹងបើមិនចឹងឯងក្រៀមស្វិតជីវិតនឹងរកទៅចេះទៅខោចទៅខោចទៅវត្តបានដាក់ទឹកដាក់ជីព្រោះព្រំជីវិតនឹងឲ្យវាស្រស់បើនិយាយពីរឿងជាគៀងវិញវាអស់ព្រេងខ្សេវខ្សេវទៅរកវាលែងបានមួម៉ៅសៅហ្មងហួតកាន់តែខ្លាំងអាហ្នឹងឧបមាដូចថាទឹកតិចហើយខែក្តៅទៀតចឹងតើដូចថារើមរះអំពីបាបឬក៏ថាវិវវល់វក់ហ្នឹងគឺត្រូវឆ្លៀតពេលធ្វើបុណ្យឲ្យចិត្តជ្រះថ្លាអាហ្នឹងទើបបានចម្រើនត្រឡប់មកវិញបើមិនចឹងទេវាដួលវាដេកវាបាក់ស្រុតបាក់ស្រឹបទៅមួម៉ៅសៅមងបុណ្យចាស់នោះក៏មិនសូវមានបុណ្យថ្មីនេះក៏មិនសូវបានធ្វើវាដុនដាបទាំងផ្លូវកាយផ្លូវចិត្តចឹងហ៊ានធ្វើចិត្តឲ្យជ្រះថ្លាស្ដាប់ធម៌ឲ្យមានសមាធិប្រឹងធ្វើអំពើល្អនឹងយើងធ្វើឲ្យជីវិតនឹងបានស្រស់ឡើងទីម្ដងទីម្ដងចឹងមិនសូវមានវិបត្តិក្នុងជីវិតទេជាប្រចាំថ្ងៃបើយើងរៀនធ្វើបុណ្យធ្វើបុណ្យហ្នឹងបានដល់ការធ្វើល្អការធ្វើទានការគោរពប្រតនត្រ័យការដាក់បាតការផ្សាយមេត្តាការធ្វើសមាធិអំពើល្អជារឿយៗប្រចាំថ្ងៃអ្នកនឹងឈ្មោះថាបានសំបុណ្យប្រចាំថ្ងៃហើយបុណ្យកុសលនឹងជាហេតុនៃសិរីសួស្តីជីវិតនឹងបានចម្រុងចម្រើនរឿយរឿយទៅបុណ្យកុសលរបស់យើងនឹងដូចឡានសាំងនៅក្នុងឡានអញ្ចឹងយូរយូរទៅវាខ្សោយទៅឬក៏លុយនៅក្នុងកង់យើងប្រើយូរយូរទៅវាចេះតែអស់ទៅអស់ទៅជាងចាំបាច់ត្រូវបន្ថែមបុណ្យនឹងរឿយរឿយហើយត្រូវបន្ថែមប្រចាំថ្ងៃទៀតហើយម្នាក់ម្នាក់ត្រូវធ្វើរៀងរៀងខ្លួនងើបឡើងត្រូវរៀនធ្វើបុណ្យណាឧទាហរណ៍ថាថ្វាយគុំព្រះនឹកដល់គុណមេដាបិតាផ្សាយមេត្តាធ្វើចិត្តឲ្យស្ងប់ស្ដាប់ធម៌ឬក៏ដាក់បាតឬក៏ថ្វាយផ្កាចំពោះព្រះពុទ្ធអង្គលើកដៃប្រណម្យចំពោះពុ ពុកម្ដាយឧទាហរណ៍គាត់ស្លាប់ទៅអញ្ចឹងយើងសន្សំទឹកចិត្តល្អទឹកចិត្តជ្រះថ្លាទឹកចិត្តរីករាយហ្នឹងរឿយរឿយអាហ្នឹងជីវិតអ្នកហ្នឹងបានចម្រើនទៅមុខក៏រឿយរឿយដែរបើយើងមិនបានពិចារណាទៅយើងដកលុយនៅក្នុងកងចាស់នឹងចាយចាយចាយប៉ុននឹងក៏ខ្សោយទៅខ្សោយទៅខ្សោះទៅខ្សោះទៅរកអីមិនសូវបានហើយឆាប់មួម៉ៅក្តៅក្រហាយទៀតចឹងជាប្រចាំជារឿយរឿយគួរតែសួរខ្លួនឯងថាថ្ងៃហ្នឹងអញបានធ្វើល្អអីខ្លះធ្វើបុណ្យអីខ្លះដែលជាហេតុនៃសិរីសួស្តីបើបានធ្វើយើងសប្បាយចិត្តអូអញថ្ងៃនេះបានថ្វាយផ្កាអញបានដាក់បាតអញបានទិញទឹកឲ្យអ្នកនេះមកដបអញបានផ្ញើលុយជូនម៉ែឬក៏អញបានស្ដាប់ធម៌ធ្វើចិត្តឲ្យជ្រះថ្លាអានឹងបុណ្យកើនហើយបើថាមិនទាន់បានធ្វើទេដូចនៅមិនសុខសោះគួរធ្វើបុណ្យអីឲ្យវាទៅជាទម្លាប់ក្នុងការធ្វើល្អហើយធ្វើល្អធ្វើបុណ្យហ្នឹងគឺមានន័យថាធ្វើចិត្តឲ្យរីករាយសប្បាយនៅក្នុងការផ្ដល់សេចក្តីសុខដល់អ្នកដទៃឬក៏ការចម្រើននៅសតិបញ្ញាស្មារតីចិត្តហ្នឹងវាស្រស់វារីករាយអញ្ចឹងវាអូតូម៉ាទិកត្រូវតែមានសិរីសួស្តីកើតចំពោះបុគ្គលហ្នឹងយើងកុំគិតថាសុំសិរីសុំសួស្តីពីអ្នកនេះពីអ្នកនោះអីយើងឧទាហរណ៍តែយើងលើកដៃប្រណម្យថ្វាយគុំព្រះអ្នកមោទសៈឬក៏ពុទ្ធាំងសារណាងកិច្ឆាមិខ្ញុំករុណាសូមដល់នៅព្រះពុទ្ធធម៌ព្រះសង្ឃជាទីពឹងទាលឹកប៉ុណ្ណឹងក៏បានបុណ្យដែរណានឹងយើងបលឹមឡើងយើងធ្វើបុណ្យនឹងបលឹមហ្មងចិត្តវាស្រស់វាស្រាយហើយតែកាលណាចិត្តវាស្រស់វាស្រាយបាបអកុសលអត់នៅជាមួយយើងមានតែបុណ្យមានតែសិរីសួស្តីនៅមួយយើងឯងអាហ្នឹងម្នាក់ម្នាក់ចម្រើនទៅមុខព្រោះចិត្តហ្នឹងវាទលាយចិត្តហ្នឹងវាស្រាលចិត្តហ្នឹងវាស្រស់បើមិនចឹងទេយើងអាប់អួរដោយអកុសលជីវិតរបស់យើងក៏មិនសុខគ្រួសារក៏មិនសុខទៅកន្លែងធ្វើការក៏មិនសុខវាវល់វក់ដោយសារចិត្តនឹងវាអាប់អួរយើងអត់បានធ្វើបុណ្យមួយថ្ងៃមួយថ្ងៃហ្នឹងរឿងល្អរឿងអាក្រក់ម្នាក់ម្នាក់ត្រូវជួបរឿងរ៉ាវជាប្រចាំថ្ងៃរឿងខ្លះល្អរឿងខ្លះមិនល្អតាមផលកម្មរៀងៗខ្លួនរឿងល្អជាផលនៃកម្មល្អដែលអ្នកបានសាងមកចំណែករឿងអាក្រក់ជាផលនៃបាបកម្មដែលអ្នកបានធ្វើពីមុនមកដែរគ្មានអ្នកណាម្នាក់ជួបតែរឿងល្អរហូតមួយជីវិតនោះទេតែបើអ្នកខ្វះបញ្ញាអ្នកនឹងសោកសង្រេងខ្សឹកខ្សួលពេលជួបវិបត្តិបញ្ហាអ្វីមួយអ្នកគ្មានបញ្ញាកំណត់ដឹងថាអ្វីគ្រប់យ៉ាងកើតឡើងព្រោះហេតុគ្មានរឿងណាកើតឡើងដោយចៃដន្យនោះទេអ្នកមិនអាចបង្ខំឲ្យរឿងកើតតាមចិត្តអ្នកចង់នោះឡើយរឿងមិនល្អវាបានកើតរួចទៅហើយបើទោះបីអ្នកយំសោកបោកខ្លួនយ៉ាងណាក៏មិនអាចកែប្រែបានឡើយវាបានកន្លងហួសទៅហើយវាជាអតីតកាលទៅហើយបើអ្នកនៅតែរំលឹករំលើករឿងនោះដដែលដដែលចិត្តអ្នកនឹងសោកសៅសេចក្តីទុក្ខនឹងតាមលងបន្លាចអ្នកទៅមុខទៀតមិនខានអ្នកអាចយកវាជាមេរៀនចាត់ទុកថាវាជាផលនៃបាបចាស់ហើយពង្រឹងសមត្ថភាពផ្លូវចិត្តប្រឈមមុខដោះស្រាយដោយការទទួលខុសត្រូវខ្ពស់ការលះបង់ ការហ៊ានប្រឈមមុខជាសិលធម៌ខ្ពស់ក្នុងជីវិតពេលខ្លះអំពើល្អដែលអ្នកធ្វើពេលបច្ចុប្បន្នក៏អាចជួយជ្រោមជ្រែងអ្នកឲ្យបានប្រសើរឡើងវិញបើអ្នកខិតខំមិនគេចវេះមានសេចក្តីអត់ធ្មត់រៀនកំណត់ដឹងថារឿងល្អរឿងអាក្រក់សរសើរនិន្ទាចំណេញខាតសុខទុក្ខជារឿងធម្មតាក្នុងលោកតែងកើតឡើងចំពោះមនុស្សគ្រប់ៗគ្នាសូមកុំផ្ញើសេចក្តីសុខទុក្ខនៅលើរឿងរ៉ាវខាងក្រៅទាំងអស់នោះពេកអីបើវាបានល្អចាត់ទុកថាវាជាផលបុណ្យបើវាមិនបានល្អទេក៏ត្រូវតែហ៊ានប្រឈមហើយដោះស្រាយទៅគ្រប់យ៉ាងជាអនត្តាមិនអាចបង្គាប់បញ្ជាបានឡើយជាធម្មតាមនុស្សយើងម្នាក់ៗវាតែងតែមានចំណុចល្អចំណុចខ្វះខាតគ្រប់គ្នាតែជាសាមញ្ញជននឹងតែងតែអញ្ចឹងប៉ុន្តែដើម្បីឲ្យរស់នៅជាមួយគ្នាបានសុខរាប់អានគ្នាធ្វើការមួយគ្នាបានរីកចម្រើនយើងត្រូវរៀនមើលចំណុចល្អរៀនឲ្យតម្លៃរៀនផ្ដល់សេចក្តីថ្លៃថ្នូរដល់អ្នកដទៃយើងលើកទឹកចិត្តត្រង់ចំណុចដែលគាត់ធ្វើបានល្អហើយបើយើងនិយាយកែប្រែកំហុសក៏យើងមានចិត្តមេត្តាពីខាងក្នុងអត់មានបំណងជន់ពលិចឬក៏ធ្វើឲ្យគេក្តៅក្រហាយអន្តរាយទេអញ្ចឹងយើងអត់សូវមានសត្រូវការរស់នៅជាមួយគ្នាធ្វើការជាមួយគ្នាក៏ក្នុងន័យថាដើម្បីប្រយោជន៍សុខទាំងអស់គ្នាហើយយើងក៏ឈ្មោះថាបានធ្វើបុណ្យដែរដោយសារយើងលើកទឹកចិត្តចំពោះចំណុចល្អអានឹងយើងពង្រីកអំពើល្អធ្វើឲ្យគាត់ប្រឹងប្រែងបន្តទៅទៀតយើងឈ្មោះថាចូលរួមបុណ្យដោយប្រយោលដែរពីព្រោះគាត់អ្នកធ្វើល្អហើយយើងលើកទឹកចិត្តគាត់យើងក៏បានបុណ្យដែរចំណុចទី2យើងឈ្មោះថាបានចូលរួមបណ្ដុះពូជល្អឲ្យសេចក្តីល្អនឹងវាបានរីកដុះដាលដោយសារយើងនឹងឲ្យតម្លៃត្រង់ចំណុចល្អហ្នឹងហើយចំណុចទី3យើងសម្បូរមិត្តយើងអត់សូវមានសត្រូវពីព្រោះយើងអត់ចំណែនអត់គុំអត់ស្អប់បុគ្គលហ្នឹងឯងអញ្ចឹងវាអូតូម៉ាទិកច្បាប់ធម្មជាតិហ្នឹងបុណ្យហ្នឹងយើងនិយាយភាសាសាមញ្ញគឺបង្កើតនៅសេចក្តីសុខសម្រាប់ខ្លួនឯងផងសម្រាប់អ្នកជុំវិញខ្លួនផងដែលសំខាន់នោះគឺក្នុងចិត្តរបស់យើងណាអត់មានភាពសៅមងអត់មានសភាពគុំស្អប់ចំណែននិន្ទាដែលជាអកុសលដែលជាភ្លើងដុតរោលចិត្តខ្លួនឯងហើយអាចហៀហូរដល់អ្នកជុំវិញខ្លួនទៀតបើយើងមានអកុសលចិត្តក្នុងខ្លួនហ្នឹងយើងសន្សំបាបពេលបច្ចុប្បន្នហើយយើងសន្សំកម្មពៀវរាទៅក្នុងអនាគតជាតិទៀតចឹងយើងត្រូវចេះប្រើកាយរបស់យើងដោយមេត្តាជួយដោយសេចក្តីស្រឡាញ់ការនិយាយស្ដីក៏ប្រកបដោយមេត្តាអត់មានចាក់ចុចអីអូចនិយាយពលឹះប្រកាច់ប្រខូចទេវាមានកម្មពៀវរាផងវាធ្វើឲ្យកន្លែងការងារកន្លែងរស់នៅនឹងអត់បានសុខផងហើយក្នុងចិត្តអត់មានគំនុំគុំគួនស្អប់អ្នកនេះស្អប់អ្នកនោះទេ ចិត្តនឹងចង់តែឲ្យគ្រប់គ្នាបានសេចក្តីសុខចិត្តនឹងគឺអត់មានបំណងចង់ឲ្យអ្នកដទៃឈឺចុកចាប់អន្តរាយទេអញ្ចឹងយើងមានមេត្តាទាំង3មេត្តានឹងធ្វើឲ្យខ្លួនយើងបានសេចក្តីសុខមិនក្តៅក្រហល់ក្រហាយក្នុងខ្លួនមិនមានភ្លើងហើយអាចផ្ដល់សេចក្តីសុខដល់អ្នកជុំវិញខ្លួនទៀតអត់មានវិធីណាដែលធ្វើឲ្យកន្លែងការងារកន្លែងរស់នៅបានត្រជាក់ត្រជុំក្រៅពីគ្រប់គ្នាទាំងអស់មានកាយប្រកបដោយមេត្តាមានវាចានិយាយរកគ្នានិយាយពីគ្នាប្រកបដោយមេត្តាហើយនឹងមានចិត្តប្រកបដោយមេត្តាទេអត់មានប្អិនព្រះអង្គណាមកផ្លុំឈិតឈូតទៅធ្វើឲ្យកន្លែងនឹងបានសុខតលតែខ្លួនយើងអ្នករស់នៅនឹងមានសេចក្តីល្អមានគុណធម៌ដាក់គ្នាទើបបានសុខដំណើរជីវិតយើងដូចជិះឡានយើងជិះយូរៗទៅវាអស់សាំងយ៉ាងណាជីវិតយើងនឹងយូរៗទៅវាខ្សោយបុណ្យយើងតើយើងត្រូវធ្វើបុណ្យថែមបើមិនចឹងទេដូចដើមឈើដែលវាអស់ជាតិអស់ជើវាផ្លែផ្កាវាទូចទូចវាក្តឹបវាក្តៀបបានផលតិចចឹងវាយើងឆ្លៀតពេលធ្វើអំពើល្អគោរពប្រណិប័តឪពុកម្ដាយធ្វើទានថ្វាយផ្កាសមាធិស្ដាប់ធម៌ធ្វើចិត្តឲ្យជ្រះថ្លាមានមេត្តាកុំមួម៉ៅក្តៅក្រហាយខឹងស្អប់ចំណែនបណ្ណាំងប្រជែងឆ្លោះប្រកែកជេរបតិចផ្ដាសានឹករឿងដែលវានាំឲ្យមួម៉ៅសៅមងចិត្តអស់អានឹងដូចវាហួតហែងប៉ុនណាវាប៉ុននោះវាមានហើយនឹងក៏ពេលខ្លះប្រើមិនបានដោយសារចិត្តយើងវាមួម៉ៅសៅមងទៅប៉ុនវាមិនងាយឲ្យផលអានោះឧបមាដូចថាដើមឈើនឹងវាខ្សត់ទឹកឲ្យភ្លើងឆេះទៀតចឹងដែលដូចថាប៉ុនយើងតិចយើងមួម៉ៅក្តៅក្រហាយហ្នឹងអញ្ចឹងវាមានផលផ្លែផ្កាយល្អជីវិតហ្នឹងទល់រៀនដូរចិត្តដូរអារម្មណ៍ដូរការគិតរៀនមកធ្វើអំពើល្អបុណ្យកុសលបោះជ្រះវត្តវាសម្អាតពុទ្ធរូបថ្វាយផ្កាដាក់បាតចែកទានបលឹមឡើងធ្វើបុណ្យរឿយរឿយបន្តិចបន្តិចប្រចាំថ្ងៃកុំឲ្យយើងចាំ4 10 20ឆ្នាំជួនកាលមួយជីវិតធ្វើបុណ្យចែក4បានម្ដងខាតឲ្យយូរពេកបុណ្យត្រូវធ្វើប្រចាំថ្ងៃដូចយើងព្រោះព្រំស្រោចតំណាំតំណោចយើងអញ្ចឹងបើមិនចឹងក្រៀមស្វិតជីវិតនឹងរកទៅចេះទៅខោចទៅខោចទៅវត្តបានដាក់ទឹកដាក់ជីព្រោះព្រំជីវិតនឹងឲ្យវាស្រស់បើនិយាយពីរឿងជាគៀងវិញវាអស់ព្រេងខ្សេវខ្សេវទៅរកវាលែងបានមួម៉ៅសៅហ្មងហួតកាន់តែខ្លាំងអានឹងឧបមាដូចថាទឹកតិចហើយខែក្តៅទៀតចឹងតើដូចថារើមរះអំពីបាបឬក៏ថាវិវវល់វក់ហ្នឹងគឺត្រូវឆ្លៀតពេលធ្វើបុណ្យឲ្យចិត្តជ្រះថ្លាអានឹងទើបបានចម្រើនត្រឡប់មកវិញបើមិនចឹងវាដួលវាដេកវាបាក់ស្រត់បាក់ស្រឹបទៅមួម៉ៅសៅមងបាក់បុណ្យចាស់នោះក៏មិនសូវមានបុណ្យថ្មីនេះក៏មិនសូវបានធ្វើវាដុនដាបទាំងផ្លូវកាយផ្លូវចិត្តចឹងហ៊ានធ្វើចិត្តឲ្យជ្រះថ្លាស្ដាប់ធម៌ឲ្យមានសមាធិប្រឹងធ្វើអំពើល្អនឹងយើងធ្វើឲ្យជីវិតនឹងបានស្រស់ឡើងតិចម្ដងតិចម្ដងចឹងឧបសគ្គក្នុងចិត្តពេលជួបរឿងមិនល្អណាមួយ បុគ្គលដែលមិនបានអប់រំបញ្ញាមកក៏សោកសៅស្ដាយស្រណោះរំលឹករំលើកមិនព្រមដោះលែងខ្លួនឯងឲ្យផុតពីរឿងនោះឡើយបុគ្គលនោះបានអូសសណ្ដោងយករឿងអាក្រក់ៗនោះតាមខ្លួនជានិច្ចហើយវាក៏តាមលងបន្លាចចិត្តរបស់បុគ្គលនោះរឿយរឿយបុគ្គលនោះមានតែភាពភ័យខ្លាចតក់ស្លុតរហូតដល់ថ្នាក់ជាប់គាំងលែងដើរទៅមុខរួចទៀតក៏មានបាបចាស់បានឲ្យផលអ្នកក៏ជួបរឿងមិនល្អហើយបើចិត្តអ្នកមួម៉ៅសៅមងទៀតចិត្តនោះពោពេញដោយបាបបុណ្យរកផ្លូវចូលមិនឃើញឡើយហើយវាធ្វើឲ្យបញ្ហានោះកាន់តែដុនដាបទៅដុនដាបទៅចិត្តមួម៉ៅសៅមងដែលកើតឡើងក្នុងចិត្តនោះបានទៅបិទខ្ទប់បុណ្យចាស់ផងបុណ្យថ្មីផងធ្វើមិនឲ្យងាយឲ្យផលឡើយរៀនទទួលរៀនដោះស្រាយរៀនទទួលខុសត្រូវរៀនព្រមតាមបុណ្យរៀនទុកឱកាសឲ្យបុណ្យកុសលថ្មីថ្មីកើតឡើងក្នុងចិត្តអ្នកខ្លះផងធ្វើទានតាមធនធានដល់ព្រះរតនត្រ័យព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹករក្សាសិលមើលថែមេដាបិតាស្ដាប់ធម៌ចម្រើនបញ្ញាចម្រើនចិត្តមេត្តាបុណ្យកុសលថ្មីថ្មីនោះក៏អាចជួយអ្នកឲ្យបានធូរស្បើយពីសេចក្តីទុក្ខបានខ្លះដែរហើយវាក៏ជួយបើកឱកាសដល់បុណ្យចាស់ចាស់ឲ្យមកឲ្យផលផងដែរអ្នកណាក៏ជួបបញ្ហាគ្រាន់តែខុសគ្នាត្រង់របៀបគិតរបៀបឆ្លើយតបនឹងបញ្ហានោះប៉ុណ្ណោះអ្វីៗមិនទៀងទាត់ទេកើតហើយរលត់ទៅវិញគ្រប់យ៉ាងកើតឡើងព្រោះមានហេតុគ្រប់គ្រាន់មិនមែនជារឿងចៃដន្យទេពេលមានហេតុរឿងក៏កើតឡើងពេលអស់ហេតុរឿងក៏រលត់ទៅវិញមេឃរាំងមេឃភ្លៀងមេឃរាំងមេឃភ្លៀងជាដំណើរនៃធម្មជាតិគ្មានអ្នកណាខាត់បានទេពេលមានលក្ខខណ្ឌគ្រប់គ្រាន់មេឃក៏ភ្លៀងចុះមកពេលអស់ហេតុនាំឲ្យភ្លៀងមេឃនោះក៏រាំងទៅវិញជីវិតសត្វលោកក៏ដូចគ្នាពេលមានបុណ្យឲ្យផលក៏ជួបរឿងល្អល្អរកស៊ីមានបានឡើងលៀបឡើងយោះតែពេលបុណ្យអស់ទៅទ្រព្យសម្បត្តិលៀបយោះទាំងនោះក៏រលាយសាបសូន្យទៅទោះយំខាត់យ៉ាងណាក៏ខាត់មិនបានកម្មណាវត្តតីលោកោសត្វលោកប្រព្រឹត្តទៅតាមកម្មរបស់ខ្លួនរួមទាំងកម្មចាស់ផងកម្មថ្មីផងបើអ្នកបានសាងល្អច្រើនពីអតីតជាតិមកបុណ្យកុសលនោះជាពូជនៃសេចក្តីសុខនាពេលបច្ចុប្បន្នតែសេចក្តីសុខនោះមិនថិតថេរទេអាចនឹងរបូតទៅវិញ បើអ្នកមិនខិតខំសាងបុណ្យថ្មីថ្មីជាគ្រឿងជំនួយបន្ថែមអ្វីអ្វីក្នុងលោកមិនទៀងមិនអាចទុកចិត្តបានត្រូវផ្លាស់ប្ដូរមួយប្រព្រឹត្តភ្នែកក៏ថាបានចូលគុំប្រកាន់មមឡើយបើត្រូវផ្លាស់ប្ដូរត្រូវតែរៀនទទួលស្គាល់ការពិតកំណត់ដឹងថាវាដល់ពេលត្រូវប្រែប្រួលឆ្លៀតពេលធ្វើបុណ្យដាក់ទានចិញ្ចឹមមេដាបេដាចម្រើនមេត្តាចម្រើនទឹកចិត្តត្រជាក់កុំឲ្យចិត្តមានគំនុំគុំគួនច្រើនរៀនយកព្រះរតនត្រ័យព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកស្ដាប់ធម៌ចម្រើនបញ្ញារៀនរំលឹកដល់រឿងល្អល្អរឿងបុណ្យកុសលឲ្យបានច្រើនចិត្តអ្នកនឹងច្រើនដោយភាពត្រជាក់ត្រជុំមិនសូវមានសភាពក្តៅក្រហាយឡើយក្នុងធម៌ហ្នឹងបុណ្យកុសលដែលយើងធ្វើហ្នឹងដូចជាអំភងការពារអញ្ចឹងខ្យល់បក់មកក៏វាអត់ងាយនឹងរលត់ដែរអំពើល្អសេចក្តីមិនប្រមាទការធ្វើកុសលផ្សេងផ្សេងមានទឹកចិត្តមេត្តាស្រឡាញ់រាប់អានអញ្ចឹងដូចថាយើងយើងមានអីមកបិទណាផ្ទះយើងវាមានអញ្ជាងណាអញ្ចឹងខ្យល់ភ្លៀងអត់សូវចូលមកទេប៉ុន្តែបើអ្នកដែលខ្វះបុណ្យថ្មីអានឹងដូចផ្ទះឆ្លុះភ្លៀងក៏មកក្តៅក៏ចូលដែរថាអញ្ចឹងជីវិតនឹងអត់សូវមានសេចក្តីសុខទេដោយសារបុណ្យនឹងវាអត់គ្រប់គ្រាន់អញ្ចឹងឃើញយើងឃើញអ្នកខ្លះកើតក្នុងពោះម៉ែតែមួយប៉ុន្តែអ្នកខ្លះសុកទៅអ្នកខ្លះមិនសូវសុកចឹងមែនទេញោមណាអ្នកខ្លះរកស៊ីធូអ្នកខ្លះរកស៊ីតាំងហើយអ្នកខ្លះគេសុករហូតទៅមិនសូវមានរឿងអីទេអ្នកខ្លះនឹងដដាបទៅដួសផុតពីមួយចូលមួយប៉ុន្តែពោះម៉ែតែមួយទេហ្នឹងហើយបុណ្យពីជាតិមុនហ្នឹងវាហ្នឹងហើយត្រូវហើយមួយបុណ្យពីជាតិមុនមួយបុណ្យបច្ចុប្បន្នបើឧទាហរណ៍ថាគាត់ខ្វះបុណ្យចាស់ប៉ុន្តែគាត់បានប្រឹងធ្វើបុណ្យថ្មីបុណ្យហ្នឹងជួយទប់បានខ្លះឧទាហរណ៍ថាត្រូវរងគ្រោះ10អញ្ចឹងទៅមានបុណ្យថ្មីជួយទប់ខ្លះវារៀងប្រសាបខ្លះទប់ទល់បានខ្លះនៅក្នុងធម៌លោកប្រើពាក្យឧបបិលកកម្មមានន័យថាបុណ្យចូលទៅទប់ស្កាត់បាបយើងនិយាយភាសាសាមញ្ញអញ្ចឹងចាស់ហ្នឹងហើយឧទាហរណ៍ថាបាបវាត្រូវឲ្យផលអញ្ចឹងវាមានបុណ្យហ្នឹងដូចជាណាដូចជាអានាងឬក៏លបងឬក៏សោអញ្ចឹងណាអញ្ចឹងបើចោលមកលួចក៏វាត្រូវឆ្កឹះឆ្កៀលមកមកចុះតែបើវាបាត់ក៏បាត់តិចដែរអញ្ចឹងណាដោយសារមានបុណ្យហ្នឹងជួយណាហើយជូនបុណ្យជូនកុសលណាញោមណាបាទស្អីសុខចម្រើនទាំងអស់គ្នានៅក្នុងធម៌ថាដើម្បីឲ្យខ្លួនយើងបានសុខអ្នកដតីជុំវិញបានសុខហើយអត់សូវមានសត្រូវសបោមិត្តតិចចិត្តលោកឲ្យចេះផ្សាយមេត្តាជំហានទី1គឺចេះផ្សាយមេត្តាដល់ខ្លួនឯងអ្នកដែលមានមេត្តាហ្នឹងជាមនុស្សត្រជាក់អត់សូវឆេះទេអត់សូវឆេះទឹកក៏ទឹកហ្នឹងហើយហើយបានរៀនផ្សាយមេត្តាដល់ក្រុមគ្រួសារឥឡូវថាទាំងអស់គ្នាសូមឲ្យក្រុមគ្រួសារខ្ញុំបានសេចក្តីសុខរួចផុតពីទុក្ខកុំឲ្យមានពៀកុំឲ្យមានភ័យហ្នឹងហើយបើនៅក្នុងវត្តលោកឲ្យផ្សាយមេត្តាដល់ភិក្ខុសាមណេរក្នុងវត្តសូមឲ្យព្រះសង្ឃគ្រប់ព្រះអង្គក្នុងវត្តបានសុខ រួចផុតពីទុក្ខកុំឲ្យមានពៀកុំឲ្យមានភ័យហើយបានផ្សាយមេត្តាដល់ទេវតាបាទទេវតានៅវត្តក៏មានទេវតានៅផ្ទះយើងក៏មានខ្មែរយើងហៅជួយចិត្តហៅជំនាញផ្ទះអញ្ចឹងឯងញោមណាហ្នឹងហើយអញ្ចឹងបានសូមឲ្យទេវតាថែរក្សានៅផ្ទះខ្ញុំនឹងនៅវត្តអាត្មានឹងបានសុខរួចផុតពីទុក្ខកុំឲ្យមានពៀកុំឲ្យមានភ័យហើយបានផ្សាយដល់អ្នកចិត្តខាងសូមឲ្យអ្នកភូមិខ្ញុំបានសុខរួចផុតពីទុក្ខកុំឲ្យមានពៀកុំឲ្យមានភ័យហើយបានផ្សាយដល់នេះបើបងប្អូនផ្សាយដល់លោកគ្រូអ្នកគ្រូសូមឲ្យលោកគ្រូអ្នកគ្រូបានសុខកុំឲ្យមានទុក្ខកុំឲ្យមានពៀកុំឲ្យមានភ័យហើយនៅបងប្អូនទាំងអស់រៀនផ្សាយដល់មិត្តភ័ក្តិសូមឲ្យមិត្តភ័ក្តិខ្ញុំបានសុខរួចផុតពីទុក្ខកុំឲ្យមានពៀកុំឲ្យមានភ័យពង្រីកសេចក្តីស្រឡាញ់ព្រំដែននៃសេចក្តីស្រឡាញ់ហ្នឹងទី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 ងទៅជាពិសេសញោមញោមធ្វើការងារសូមឲ្យមេខ្ញុំបានសក់រួចផុតពីទុក្ខកុំឲ្យមានពៀកុំឲ្យមានភ័យពីព្រោះថាមេខឹងហ្នឹងយើងឆេះហើយបើបងប្អូនទាំងអស់គ្នាមានមេត្តាច្រើនអ្នកណាគេអ្នកតិចដបងគេខ្លួនយើងអឺដូចជាយើងមានឆាប់ឬក៏មិនជ្រោក្រោមមលុបទៅឈឹងទៅឆៃអញ្ចឹងវាតិចល្អហើយអឺមានរឿងរាវអត់សូវច្រឡោតទេនៅក្នុងធម៌លោកឧបមាដូចជាទឹកបើឧទាហរណ៍ថាទឹកតាមមួយកែវគេដាក់អំបិលមកក្តាប់ទៅទឹកនឹងប្រៃទេប្រៃប៉ុន្តែបើឧថាទឹកមួយស្រះយកអំបិលមកក្តាប់ទៅបងប្រៃទេអត់ទេយ៉ាងណាអ្នកដែលមានចិត្តតិចល្អហ្នឹងណាឧបមាដូចជាមនុស្សទឹកមួយមួយស្រះអញ្ចឹងអនុមោទនាលី5យ៉ាងហ្នឹងព្រះអង្គសម្ដែងថាបើកុលបុត្រណាបានបំពេញកុលបុត្រហ្នឹងនឹងបាននៅសេចក្តីចម្រើនពលីទី1លោកហៅថាញាតិពលីសង្គ្រោះញាតិមានទ្រព្យធនអីអាចជួយបានជួយពេលញាតិយើងមានទុក្ខណាប៉ុន្តែជួយបើញាតិណាខ្ចីលុយសងអានឹងឲ្យខ្ចីទៀតចោះមិនអីទេប៉ុន្តែបើញាតិណាខ្ចីមិនសងកុំឲ្យខ្ចីឲ្យបដ ாய் ទៅចឹងណាជៀសវាងអីគេញោមជៀសវាងអីជៀសវាងខូចចិត្តហើយនឹងទី2លោកហៅអតិថិបលីប្រែថាចេះទទួលភ្ញៀវដូចថាកុំឲ្យគំរោះគំរើយកុំមេកុំមើមុខមិនឲ្យក្រោយមិនមើលអញ្ចឹងឯងញោមណាអានឹងអត់ចម្រើនទេរស់ស៊ីមិនឡើងទេចេះទទួលភ្ញៀវដល់ទី3ពពៈបេតពលីចេះធ្វើបុណ្យរំលឹកដល់ញាតិដូចថាយើងមិនភ្លេចគុណណាកូនចៅណាដែលឆាប់ភ្លេចអត់ទៅមុខឆ្ងាយទេទៅមុខជួបអ្នកនេះផ្សេងអូអានឹងតាម៉ែឪវាមិនដែលដឹងអីផងអញ្ចឹងអបរិស័យហ្មងគេអត់ចង់រាប់រយឯងប៉ុន្តែបើឧទាហរណ៍ទៅទេគាត់នឹងល្អណាស់មានពូមានមីងនោះធ្លាប់ជួយវានៅដឹងវាទៅរាល់ឆ្នាំឧទាហរណ៍អញ្ចឹងណាដល់ខែមន់សន្នរដូវអាត្មាមាននៅស្រុកមួយក្មេងប្រុសហ្នឹងញោមស្រីអាត្មាជួយឲ្យវារៀនសូត្រវាក្រម៉ែឪវាឡើងថ្នោតធ្វើស្រែដល់ពេលវារៀនសូត្របានចេះដឹងមានប្រាក់ខែប្រាក់ថ្ងៃមានឡានអីជិះដល់ខែមន់សន្នរដូវវាមកហើយវាមកដូចថាយកផ្លែឈើយកអីយកអីមកជូនអញ្ចឹងណានឹងជាការដឹងគុណអ្នកណាដឹងអញ្ចឹងណាចម្រើនណាទៅមុខលូតទៅឆ្ងាយហើយនឹងទី4លោកហៅថារាជពលីមានន័យថាយើងដឹងគុណរាជការយើងបង់ពន្ធជូនរដ្ឋហើយនឹងទី5 ទេវពលីមានន័យថាធ្វើបុណ្យហើយយើងចេះឧទ្ទិសជូនទេវតាយើងរាប់អានទេវតាអើយខ្ញុំជូនបុណ្យថ្ងៃនេះខ្ញុំបានមកធ្វើបុណ្យនៅវត្តជូនបុណ្យទេវតាណាអនុមោទនាបុណ្យខ្ញុំហើយសូមឲ្យបានសេចក្តីសុខចុះពេលយើងមានចិត្តទូទុនស្រឡាញ់គេគេក៏រាប់អានយើងវិញដែរអញ្ចឹងណាហ្នឹងហើយអនុមោទនាប្រារព្ធហេតុអីក៏ដែរឲ្យតែអាចធ្វើបុណ្យបានឧទាហរណ៍ថាដល់ខួបកំណើតខួបឪពុកម្ដាយឬក៏ដល់អីខួបអាពាហ៍ពិពាហ៍ចាស់ឧទាហរណ៍អញ្ចឹងណាអាអឺដល់ខែដល់ឆ្នាំអញ្ចឹងធ្វើបុណ្យណាឲ្យបានចិត្តជ្រះថ្លាអាហ្នឹងបើយើងប្រៀបធៀបទៅឧបមាដូចថាយើងដាំដើមឈើយើងស្រោចទឹកដាក់ជីអញ្ចឹងណាណាអឺឬក៏អ្នកខ្លះទៀតចុះមកថាឧទាហរណ៍យកសពអាក្រក់ចុះឬក៏យកសពឃើញម៉ែឃើញឪអីចឹងណាអញ្ចឹងមកធ្វើបុណ្យណាកុំឲ្យយកសពអាក្រក់ហើយនៅនៅបាក់ចិត្តនៅបាក់ចិត្តទៅវាធ្វើឲ្យវាមួម៉ៅវាកើតបាបចឹងណាអឺមានរឿងអីណាមិនមិនសប្បាយចិត្តអីចឹងមានការបូជាប្រតនត្រ័យឬក៏មកថ្វាយគុំព្រះឬក៏អីចឹងហ្នឹងអឺយើងយើងឆ្លៀតណាហ្នឹងហើយអឺបើនៅសម័យពុទ្ធកាលមានលោកសិទ្ធិអនាថបណ្ឌិតនោះអឺគាត់ណាចៅលេងលេងតុក្កតាឲ្យវាបែកតុក្កតាធ្វើពីដីដីឥដ្ឋហើយយំចៅនឹងយំហើយបានលួងចៅថាចៅអើយកុំយំចាំចាំតាធ្វើបុណ្យឧទ្ទិសកសលឲ្យតុក្កតាបែកហ្នឹងតាមពិតតុក្កតានោះវាមានចិត្តវិញ្ញាណអីមែនទេប៉ុន្តែបានជាអារម្មណ៍នាំឲ្យនិមន្តព្រះសង្ឃជាមួយព្រះសម្មាសម្ពុទ្ធជាប្រធានអឺប្រគេនចង្ហាន់រាប់រយអង្គទៅធ្វើបុណ្យឧទ្ទិសឲ្យតុក្កតាហ្នឹងណាអញ្ចឹងបានព្រះអង្គប្រារព្ធរឿងហេតុហ្នឹងថាយើងយើងយកស្អីមកជាអារម្មណ៍ហើយយើងធ្វើបុណ្យបានយើងធ្វើទៅដើម្បីចំណេញមកយើងអឺបើយើងមិនព្យាយាមធ្វើបុណ្យកុសលទេជីវិតហ្នឹងវាទៅហើយដល់ថ្ងៃណាមួយវាអស់ព្រេងដូចជាគៀងអញ្ចឹងណាហើយយើងតវ៉ាអត់បានចឹងបានបនបានកុសលណាបានសេចក្តីសុខសេចក្តីចម្រើនទាំងអស់គ្នាអនុមោទនាមានបុណ្យកុសលមកកើតជាមនុស្សកើតដោយមហាកុសលមានន័យថាបុណ្យចាស់ឲ្យផលបើមិនមានបុណ្យចាស់ឲ្យផលទេអឺកើតក្នុងកំណើតក្រមហើយអត់បានមកជាមនុស្សទេព្រោះមនុស្សអាចរៀនសូត្រចេះដឹងដឹងខុសដឹងត្រូវបានសត្វអីដឹងតិចតួចហើយបើធ្លាក់ទៅក្រមទៀតរត់តែអត់ដឹងមានតែសោយទុកសោយលំបាកប៉ុន្តែកំណើតជាមនុស្សនេះសោយសុខខ្លះសោយទុកខ្លះអឺពីព្រោះយើងធ្លាប់អន្សំបុណ្យខ្លះបាបខ្លះអញ្ចឹងជីវិតហ្នឹងវាដំណើរហ្នឹងវាឡើងចុះឡើងចុះប៉ុន្តែបើកូនហ្នឹងបានម៉ែឪជាដូចជាតានាំឲ្យចេះធ្វើបុណ្យពីក្មេងទៅបានបុណ្យថ្មីជួយអឺឧបមាដូចថាយើងដាំដំណាំហើយមានលបងអញ្ចឹងវាមិនសូវមានសត្វមកស៊ីបុណ្យបុណ្យថ្មីការអប់រំណែនាំចរិយាមារយាទល្អពេលបច្ចុប្បន្នហ្នឹងដោយលបងលោកហៅថាសិលបើបើកូនណាក្មួយណាមានសិលចរិយាសមរម្យត្រឹមត្រូវគួរឲ្យជ្រះថ្លាអានឹងចម្រើនណាស់ជីវិតហ្នឹងដូចថាក្នុងក្នុងសួនហ្នឹងមានលបងអញ្ចឹងទៅតំណាំវាអត់សូវខូចខាតណាប៉ុន្តែបើបើកូនចៅណាចងេចងាងអុយកោងកាចចើងម៉ើងឆ្មើងឆ្មៃណា មិនចាំបាច់តែអ្នកក្រៅគេមិនចូលចិត្តទេតែក្នុងគ្រួសារឯងក៏គេមិនចូលចិត្តដែរអញ្ចឹងទៅណាមកណាគេអត់អត់ជ្រះថ្លាអូអានេះមិនកើតទេចរិតអន់ណាស់អញ្ចឹងណាហើយតែមនុស្សចរិតអន់ហ្នឹងភាសាយើងធម្មតាហើយចរិតអន់ភាសាសិលភាសាក្នុងធម៌ហៅថាមនុស្សអត់សិលអូយទៅមុខអត់ឆ្ងាយទេអញ្ចឹងបានបើបើនៅមានកូនមានចៅណែនាំឲ្យដូចថាស្គាល់បុណ្យស្គាល់បាបស្គាល់គុណស្គាល់ទោសឲ្យចេះចរិតរឹកពៀថ្លៃថ្នូរអានឹងមនុស្សក៏ស្រឡាញ់ទេវតាក៏ចូលចិត្តដែរ។